la premier de team try បន្តចាប់អារម្មណ៍ពីវិស័យសុខាភិបាលក្នុងព្រះរាជាណាចក្រកម្ពុជាវិញយើងចាប់អារម្មណ៍ណាស់នៅវេលាប្រឹកថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2023នេះអាយដាមសសាចាឈៀងរារដ្ឋមន្ត្រីក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានទទួលជួបជាមួយនៅលោកសាមូអែលប្រធានអង្គការ Gavi ប្រចាំនៅក្នុងតំបន់អាស៊ីអឺរ៉ុបនិងប៉ាស៊ីហ្វិកនោះ នៅក្នុងជំរប់នោះអាយដាមសាធារណរដ្ឋមន្ត្រីបានស្វាគមន៍និងថ្លែងអំណរគុណទៅដល់អង្គការ Gavi ដែលបានសហការចូលរួមគ្រប់គ្រងក្រសួងសុខាភិបាលក្នុងការងារលើកម្ពស់សុខមាលភាពរបស់ប្រជាជនកម្ពុជាតាមរយៈការផ្ដល់ចំណុចអត្តសម្ងងដល់កម្ពុជាលើការងារនិងសមត្ថភាពផ្ដល់ថ្នាំបង្ការដើម្បីបង្កើនអត្រាគ្រប់ដណ្ដប់វ៉ាក់សាំងព្រមទាំងគ្រប់គ្រងសកម្មភាពបញ្ចូលវ៉ាក់សាំងថ្មីថ្មីជាបន្តបន្ទាប់ស្របតាមផែនការយុទ្ធសាស្ត្ររយៈពេលវែងរបស់ក្រសួងសុខាភិបាលនៅក្នុងជំរប់នោះ លោកប្រធានអង្គការ Gavi បានសាសតចំពោះអាយដាមសាស្ត្រាចារ្យឈៀងរ៉ាដែលអាយដាមត្រូវបានទទួលការតាំងតាំងជារដ្ឋមន្ត្រីក្រសួងសុខាភិបាលនោះលោកប្រធានក៏បានជំរាបជូនទៅដល់អាយដាមរដ្ឋមន្ត្រីផងដែរអំពីសកម្មភាពរបស់ Gavi ដែលបាននឹងកំពុងតែបន្តគ្រប់គ្រងដល់គណៈវិធិជាតិផ្ដោតឆ្នាំបង្ការរបស់ក្រសួងសុខាភិបាលដែលបានចាប់ផ្ដើមអនុវត្តតាំងពីក្នុងឆ្នាំ2001មកនោះ ឯកឧត្តមរដ្ឋមន្ត្រីក្រសួងសុខាភិបាលក៏បានថ្លែងអំណរគុណទៅដល់អង្គការ Gavi ដែលបានសហការយ៉ាងជិតស្និទ្ធជាប្រចាំជាមួយនឹងក្រសួងសុខាភិបាលតាមរយៈកិច្ចពិធីជាក់ឆ្នាំបងការជាពិសេសក្នុងកំឡុងពេលមានការរីកដាលនៃជំងឺកូវីដ -19 ដែលបានជួយគ្រប់គ្រងក្នុងការរីបចមនិងអនុវត្តផែនការមេនៃយុទ្ធនាការចាក់វ៉ាក់សាំងបងការជំងឺកូវីដ -19 ក្នុងក្របខ័ណ្ឌទូតទាំងប្រទេសហើយបានជួយក្រសួងសុខាភិបាលក្នុងការស្វែងរកបាក់សាំងប្រជាជនកូវីដ -19 ប្រ ोम ទាំងបានផ្គត់ផ្គង់និងបំពាក់បរិខាប្រព័ន្ធត្រជាក់មួយចំនួនធំបានយ៉ាងឆាប់រហ័សនឹងតន់ពេលវេលាដើម្បីឲ្យមានភាពសមនៅក្នុងសង្គមនិងបើកសេដ្ឋកិច្ចឡើងវិញអាយដាមរំត្រីក៏បានបញ្ជាក់ពីជំហររបស់ក្រសួងផងដែរក្នុងកិច្ចសហការដ៏ល្អដើម្បីកុមារកម្ពុជាទទួលនៅក្នុងអត្រាក្រឹបនឹងដប់តាមគោលដៅនិងថ្លៃអំណរគុណទៅដល់អង្គការកាវីដែលបានបញ្ជាក់ជំហរនិងបដិញ្ញាបន្តគ្រប់គ្រងក្រសួងសុខាភិបាល ព្រមទាំងបញ្ចូលវាក់សាំងថ្មីៗបន្តបន្ទាប់ទៅក្នុងកម្មវិធីជាតិផ្តល់ថ្នាំតាមបងការស្របតាមផែនការយុទ្ធសាស្ត្ររបស់ក្រសួងសុខាភិបាលដើម្បីបានជួយដល់ការបានសម្បត្តាធនធានមនុស្សនៅកម្ពុជាដើម្បីរួមចំណែកលើកកំពស់សុខមាលភាពរបស់ប្រជាជនកម្ពុជាដើម្បីឈានទៅសម្រេចបានក្នុងការក្របដណ្ដប់សុខភាពជាសកលស្របតាមផែនការយុទ្ធសាស្ត្របញ្ចកោនរបស់រាជរដ្ឋាភិបាល